Good morning អូយរៀលហ្មងនេះ សួស្តីបងប្អូនទាំងអស់គ្នាចាថ្ងៃនេះប្លែកគឺខ្ញុំថតវីដេអូសកម្មភាពតាំងពីខ្ញុំងើបពីគេងរហូតដល់ខ្ញុំត្រឡប់មកផ្ទះវិញថាក្នុងមួយថ្ងៃខ្ញុំធ្វើអីខ្លះអញ្ចឹងណាចាប៉ុន្តែខ្ញុំថតរៀលរៀលហ្មងខ្ញុំអត់បញ្ចូលសំឡេងទេខ្ញុំ challenge ខ្លួនឯងចាំមើលវារៀលប៉ុណ្ណា អូយងុយគេងអត់ចាំងើបទេពួកខែនេះខែត្រជាក់បងប្អូនចឹងទៅយើងចប់គេងឲ្យបានយូរហើយឃើញអត់រៀលមែនណា សួស្តីបងប្អូនចាកម្រងក្នុងការថតចានៅទស្សនភាពប្រចាំថ្ងៃរបស់ខ្ញុំមិនទាន់បានដល់ចាម៉ោង12ហងម៉ោង11ផងគឺចង់ fail ហើយព្រោះដោយសារកម្រងចេញទៅធ្វើការនៅម៉ោងចា10ប៉ុន្តែត្រូវបកទៅធ្វើការនៅម៉ោង9វិញចាក្រោមមូលហេតុគឺអតិថិជន call មកភ្លាម Hello Annie, where are you? មុខអត់ចង់ make up ក្នុងទៀមមួយរួច Do you have a breakfast here? Did I have breakfast? You drink coffee every day? Get the credibility, especially Thank you very much, Anissa. You like it? Yeah, I love them. Mm-hmm. Come before 30 minutes. Because now I earn money from Facebook. That's why. Okay. ភ្ញៀវទី3 Thank you, thank you. នេះឥឡូវនេះគឺដល់ម៉ោងញ៉ាំបាយហើយណា ខ្ញុំ Cheap. OK ឥឡូវរួចរាល់ហើយម៉ោង4:54នាទីគឺខ្ញុំចប់ហើយខ្ញុំធ្វើកញ្ចក់ខ្លួនឯងបានមួយចំហៀងព្រោះចុងម៉ោងយើងអត់មានភ្ញៀវហើយនេះកញ្ចក់ចាស់ខ្ញុំនេះខ្ញុំដាក់ពណ៌ស្តៀងគ្នាព្រោះប្រហែលជាខ្ញុំខ្ជិលដូរកញ្ចក់នេះហើយខ្ញុំធ្វើម៉ូតចឹងដើម្បីឲ្យងាយស្រួលអតិថិជនពេលគាត់មកគាត់ឃើញកញ្ចក់ខ្ញុំគាត់ធ្វើតាមខ្ញុំចឹងយើងបានលុយច្រើនច្រើនប៉ុន្តែសំខាន់ដល់នេះខ្ញុំមិនសូវស្រឡាញ់ទេចាព្រោះវាទើសសក់ខ្ញុំអត់ចូលចិត្តអីដែលទើសទើសទេចាអញ្ចឹងប្រហែលជាស្អែកខ្ញុំគាត់ឲ្យចេញហ្នឹងខ្ញុំចង់ដាក់ 3D flower ប៉ុន្តែដោយសារប្រអប់ហ្នឹងខ្ញុំបើកអត់ចេញ OK ស្អាតឯងឲ្យខ្ញុំបានបន្ទុកដែរចាធ្វើកញ្ចក់ខ្លួនឯង OK, thank you for watching ហើយអរគុណមែនតើនេះគឺជាវីដេអូដែលខ្ញុំធ្វើអំពីសកម្មភាពរបស់ខ្ញុំរាល់ថ្ងៃជាធម្មតាខ្ញុំមានសកម្មភាពផ្សេងៗទៀតដូចដែលយើងចាធ្វើកញ្ចក់ឲ្យភ្ញៀវយកទៅបោកប៉ុន្តែអានេះខ្ញុំធ្វើកាត់កាត់ជាថ្ងៃហ្នឹងដែលខ្ញុំធ្វើសកម្មភាពតែម្ដងអរគុណសម្រាប់ការតាមដានវីដេអូជំរាបលា។